បាទសស្ទេនៅក្នុងវីដេអូនេះគឺយើងធ្វើបន្ទាប់ទៅនឹងវីដេអូមុនគឺតទៅនឹងរឿង TikTok long ដែលធ្វើប្រតិកម្មអាលជាមួយនឹងអាលីដើម្បីបង្កើតបានដូចជាលោហៈបាទប្រាក់ហើយដែលគេហៅថាប្រតិកម្មកញ្ចក់ឆ្លោះនឹងទង្វើរបស់រឿង TikTok long គឺយើងយកប្រាក់ប្រាក់នីត្រាតបាទប្រាក់នីត្រាតឲ្យប្រតិកម្មជាមួយនឹងអាមញ្ញៈបាទគឺពីម៉ូលអាមញ្ញៈយើងនឹងទទួលបានបាទទទួលប្រាក់អាមញ្ញុំនេះហើយបាទឬក៏សំតោសប្រាក់ឌីអាមីនបាទជាមួយនឹងអារ៉ាឌីកាល់នីត្រាតធៀបតទៅតឡងនឹងគេប្រាក់គេប្រើដូចគេប្រើពាក្យថា solution ប្រាក់នីត្រាតនៅក្នុងទឹកអាមញ្ញៈអានេះគឺគេហៅបើសិនគេហៅឈ្មោះព្រោះយើងដាក់ប្រាក់នីត្រាតដែលជាអំបិលនឹងចូលទៅក្នុង solution អាមញ្ញៈបាទអូខេយើងបន្តជាមួយនឹងអូស៊ីតកម្មនៃអាលីតដោយប្រើទឹកផេលីងវិញម្ដងបាទអញ្ចឹងទឹកផេលីងគឺមានរូបមន្តបាទ C4H4O6 បូកជាមួយនឹងលោហៈតុងដែកអានេះអ៊ីយ៉ងដូចអាស៊ីតតត្រាតអូខេបាទអញ្ចឹងគេហៅឈ្មោះថាតុងដែកតត្រាតបាទឬក៏គេហៅថាតុងដែក 2,3-dehydroxybutan-DOOAT អានេះបាទ DOOAT អញ្ចឹងអូគេថាវាជាអុកស៊ីតកោរបស់ទឹកផេលីងនេះគឺជាលោហៈតុងដែកនឹងឯងបាទដែលសំខាន់នឹងហើយនៅពេលដែលវាមានមជ្ឈដ្ឋានបាសដោយសារតែអ៊ីយ៉ងតត្រាតបាទអ៊ីយ៉ងតត្រាតគឺធ្វើឲ្យកើតមានមជ្ឈដ្ឋានបាសគឺអ៊ីយ៉ងប៊ុយតានឌីអូអានៅក្នុង solution ឬក៏នេះតត្រាតនឹងឯងបាទគឺវាមានលក្ខណៈជាមជ្ឈដ្ឋានបាសនៅក្នុង solution គេតាំងទឹកផេលីងដោយរូបមន្តខ្លៃគឺយើងហៅថាតុងដែងកំភ្លេចក៏បានដែរតុងដែងកំភ្លេចក៏បានដែរអានេះគឺអាស៊ីតត្រិចបាទអានេះអាស៊ីតត្រិចប៉ុន្តែដោយសារវាប្រតិកម្មកើតជាកំភ្លេចជាមួយនឹងតុងដែងវាកំភ្លេចដោយប្រើបាសឆ្លាស់របស់វាគឺបាសតត្រាតតត្រាតឬក៏យើងហៅថាទឹកផេលីងហ្នឹងតែម្ដងទៅបាទយើងហៅថាទឹកផេលីងដែរបាទយើងហៅវាថាទឹកផេលីងអញ្ចឹងរូបមន្តវាគឺដូចនេះហើយបន្ទុកដកនេះគឺនឹងកំភ្លេចចង់កំភ្លេចជាមួយនឹងបន្ទុកបោករបស់តុងដែកបាទអានេះគឺតកតុងនឹងប្រតិកម្មផេលីងយើងនឹងមើលសម័យកាលបន្ទាត់បញ្ជាក់បន្ថែមអូខេរូបមន្តនេះគឺជារូបមន្តគេថាអំបិលសែញ៉ែឬក៏យើងដឹងហើយគឺសូដ្យូមប៉ូតាស្យូម 2,3-dehydroxybutan-DOAT នេះគឺដោយសារវាជាអំបិលយើងហៅវាថាជា OAT បាទហើយនៅក្នុងនេះយើងត្រូវចាំថាវាមានសូដ្យូមហើយនឹងប៉ូតាស្យូមអំបិលនឹងគឺមានសូដ្យូមនិងប៉ូតាស្យូមអញ្ចឹងតែម្ដងបាទគឺធាតុគីមីនឹងមានអញ្ចឹងស្រេចតែម្ដងយើងអាចនៅមើលនៅក្នុង store ធាតុគីមីដឹងហើយ aldehyde អូខេ aldehyde គឺទទួលអុកស៊ីតកម្មដោយទឹកផេលីងនឹងគឺធ្វើឲ្យ aldehyde ប្រែក្លាយទៅជាបាទអ៊ីយ៉ងកាបូស៊ីឡាតចំណែកឯតូនដែកបាទតូនដែកនៅក្នុងទឹកផេលីងនឹងក្លាយទៅជាកកតូនដែកអុកស៊ីតតើកកតូនដែកអុកស៊ីតនឹងគឺមានពណ៌លឿងអសំតោពូក្រហមបាទគេហៅថាក្រហមហ្នឹងក្រហមបែបដីឥដ្ឋក្រហមបែបដីឥដ្ឋហ្នឹងគឺតុងដែងអុកស៊ីតតុងដែងមួយអុកស៊ីតបាទតុងដែងមួយអុកស៊ីតយើងមើលដោយសារវាប្រើវ៉ាឡង់មួយដូច្នេះវាត្រូវមានសន្ទុះពីរបាទ
ទងដេញមួយអុកស៊ីតហើយខ្ញុំបញ្ជាក់ទៅកន្លែងនេះបាទថាហេតុអ្វីបានជាវាមានខ្លាយជាអាស៊ីតកាបូក្សាលិកហើយវាបែរទៅជាខ្លាយជាអ៊ីយ៉ងកាបូក្សាលាតដោយសារតែបាទដោយសារតែមជ្ឈដ្ឋានរបស់អំបិលនឹងគឺមានលក្ខណៈបាសបាទមានលក្ខណៈជាបាសដូច្នេះអាស៊ីតត្រូវធ្វើទៅឌីប្រូតនេតបាទគឺត្រូវបោះបង់ប្រូតុងអូខេអញ្ចឹងយើងមើលតុងដែងបាទគឺមានជាគូរ៉េដុកជាមួយនឹងតុងដែងមួយអុកស៊ីតបាទដូច្នេះប្រតិកម្មវាគឺប្រតិកម្មលំនាំរ៉េដូកម្មគឺតុងដែងទទួល2អេឡិចត្រូនទទួលបានតុងដែងមួយអុកស៊ីតបាទយើងនឹងហើយអាលីអ៊ីតបាទខ្លាយទៅជាកាបូក្សីឡាតជាតាមលំនាំអុកស៊ីតកម្មយើងឃើញអេឡិចត្រូនស្មើគ្នាហើយយើងបូកមកអូខេយើងនឹងទទួលបានអាលីអ៊ីតបូក2អ៊ីយ៉ុងតុងដែងបាទហើយបូក5មូលនៃមជ្ឈដ្ឋាននៃអ៊ីដ្រូស៊ីលឬក៏បាសនឹងយើងទទួលបានកាបូក្សីឡាតដល់នៅក្នុងប្រតិកម្មនេះគឺក្នុងមជ្ឈដ្ឋានបាសបាទកន្លែងនេះចំណាំគឺយើងនឹងថាអ៊ីយ៉ុងតត្រាតគឺជាអ៊ីយ៉ុងទស្សនិកអ៊ីយ៉ុងទស្សនិកដោយសារវាជាអុកស៊ីតកោខ្សោយជាងបាទអ៊ីយ៉ុងតុងដែងហើយក៏អាចជារ៉េដូកតនឹងអាចជារ៉េដូកតនឹងគឺជាប្រភេទអ៊ីយ៉ុងទស្សនិកគឺយើងអត់រាប់បញ្ចូលទេបាទអូខេចឹងចំណុចបន្តទៀតគឺយើងមើលទៅលើចំណុច F គឺគេហៅថាតេសរហ័សទន់ចិត្តនៅរបស់អាលីតគឺប្រើធាតុបន្ទាល់ zip បាទធាតុបន្ទាល់ zip បាទគឺមានទឹកមួយគឺទឹកផូស៊ីនទឹកផូស៊ីនគឺមានពណ៌ក្រហមឆ្អៅបាទហើយជាមួយនឹងស្ពាន់ធួអុកស៊ីតបាទគឺគេហៅថាផ្សែងឈើខុសបាទគឺជាផ្សែងឈើខុសតែម្ដងបាទអញ្ចឹងយើងនឹងទទួលបានយើងបោកចូលគ្នាទៅយើងទទួលបានធាតុបន្ទាល់ zip ដែលគ្មានពណ៌ទេបាទអាលីអ៊ីតនៅពេលដែលយើងដាក់ជាមួយនឹងធាតុបន្ទាល់ zip នឹងទទួលបានពណ៌ក្រហមស្វាយឬក៏គេហៅថាឬក៏អាចជាពណ៌កុលាបបាទអញ្ចឹងកាលណាគេចាក់អាលីអ៊ីតចូលទៅក្នុងធាតុបន្ទាល់ zip អញ្ចឹងនោះពណ៌ក្រហមស្វាយឬក៏ពណ៌កុលាបនឹងមានការលេចចេញអញ្ចឹងអូខេកាលណាមានការលេចចេញពណ៌ក្រហមអញ្ចឹងមានន័យថាโอเคនៅក្នុង solution នឹងគឺមានអាលីអ៊ីតមានអាលីអ៊ីតប៉ុន្តែអត់ដឹងថាអាលីអ៊ីតមានជាប្រភេទអាលីអ៊ីតអីយើងដឹងថានៅក្នុងមានអាលីអ៊ីតមានបង្គុំអេទីអាលីអ៊ីតបាទអូខេបាទអញ្ចឹងយើងសរុបមកអាលីអ៊ីតប្រតិកម្មអុកស៊ីតកម្មយើងប្រើមជ្ឈដ្ឋានអាចប្រើអុកស៊ីសែនប្រើអ៊ីយ៉ុងពីម៉ង់កាណាតឬក៏ប្រើក្រូមឌីអុកស៊ីតក្រូមអុកស៊ីតនឹងយើងនឹងទទួលបាននៅក្នុងមជ្ឈដ្ឋានអាស៊ីតទាំងអស់នេះគឺនឹងប្រើនៅក្នុងមជ្ឈដ្ឋានអាស៊ីតយើងទទួលបានអាស៊ីតកាបូក្សីលិកបាទហើយចំពោះរ៉េអាទីបតូឡង់រ៉េហ្វេលីងនឹងគឺយើងប្រើនៅក្នុងមជ្ឈដ្ឋានបាសយើងនឹងទទួលបានអ៊ីយ៉ុងកាបូក្សីឡាតដោយខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងដោយសារមជ្ឈដ្ឋានបាសដូច្នេះអាស៊ីតកាបូក្សីលិកនឹងគឺធ្វើប្រតិកម្មធ្វើការបោះបង់ប្រូតុងបាទគឺបោះបង់ប្រូតុងហាសបូនេះបាទអូខេអញ្ចឹងមេរៀនអាលីអ៊ីតថ្ងៃនេះគឺយើងបញ្ចប់តែនេះចុះបាទ